นักน้องประวัติตมีนปองยังมีนกำลังนักน้องประวัติตมีนปองยังมีนสิกได้สังคมนักน้องประวัติตมีนปองยังมีนกาสดาลางเวงเอาไว้ได้ละกอกเอาไว้ได้บักกำลังเอาไว้ได้เพรสชาปองอาจจุลปองอาจบมพลาบมไพรឲ្យស្អាតដូចដើមអេមែនប្រយោជន៍ដល់អស់លោកបងប្អូនទាំងអស់គ្នានិងអស់អ្នកដែលនៅជុំវិញជីវិតលោកអ្នកបងប្អូនទាំងអស់គ្នាយើងអរគុណព្រះអង្គដែលព្រះអង្គគឺជាព្រះដែលពោពេញទៅដោយប្រហារតីស្រឡាញ់ហើយព្រះដែលប្រទាននៅសេចក្តីស្រឡាញ់ដល់លោកអ្នកបងប្អូនហើយនិងខ្ញុំបើព្រះអង្គជាព្រះដែលលះបង់អ្វីៗទាំងអស់ដើម្បីលោកអ្នកបងប្អូនហើយនិងខ្ញុំតើលោកអ្នកបងប្អូនពិចារណាមើលថាតើព្រះអង្គអាចឲ្យអ្វីខ្លះដល់លោកអ្នកបងប្អូនហើយនិងខ្ញុំប្រកាសជាអ្វីៗដែលល្អល្អជាទីបំផុតព្រោះមានព្រះបន្ទូលថាមនុស្សអាក្រក់ចេះឲ្យរបស់ល្អទៅកូនចុះចំណងឲ្យព្រះវរបិតារបស់អ្នករាល់គ្នាដែលគង់នៅស្ថានព្រះមសុងទៀតតើព្រះអង្គនឹងឲ្យរបស់ល្អល្អយ៉ាងណាទៅទៀតមកដល់កូនព្រះអង្គព្រះអំណោយទានខាងវិញ្ញាណគឺជាអំណោយទានដ៏ថ្លៃថ្លាដែលព្រះអង្គបានប្រទានមកដល់កូនកូនរបស់ព្រះអង្គគឺលោកអ្នកបងប្អូនហើយនិងខ្ញុំខ្ញុំសូមជម្រាបលោកអ្នកបងប្អូនមួយម៉ាត់យ៉ាងខ្លីបាននេះពាក្យថាព្រះអំណោយទានមានន័យថាមិនមែនលោកអ្នកបងប្អូនមានអំណោយទានទាំងអស់នោះដោយសារលោកអ្នកបងប្អូនប្រកែដោយសារលោកអ្នកបងប្អូនឆ្លាតដោយសារបងប្អូនជាមនុស្សឧស្សាហ៍ឬដោយសារលោកអ្នកបងប្អូនធ្វើអ្វីមួយដែលគាត់ប្រហាតីព្រះអង្គហើយព្រះអង្គថាព្រះអង្គនឹងឲ្យរបស់នឹងទៅកាន់លោកអ្នកបងប្អូនប្រសិនបើព្រះអង្គប្រទានព្រះអំណោយទានទៅដល់លោកអ្នកបងប្អូនដោយសារសកម្មភាពឆ្លើយតបរបស់លោកអ្នកបងប្អូននឹងយើងអត់ហៅថាព្រះអំណោយទានទេយើងហៅថារង្វាន់ព្រះអង្គប្រទានរង្វាន់ហើយពិតមែននៅក្នុងព្រះគម្ពីរក៏បានចែងដែរថាព្រះអង្គនឹងប្រទានរង្វាន់ដល់អស់អ្នកដែលស្មោះត្រង់ជាមួយនឹងព្រះអង្គដល់អស់អ្នកដែលប្រើប្រាស់ព្រះអំណោយទានទាំងអស់នោះអស់អ្នកដែលធ្វើអ្វីដែលព្រះអង្គត្រាស់ហៅឲ្យធ្វើព្រះអង្គនឹងប្រទានរង្វាន់ប៉ុន្តែថ្ងៃនេះខ្ញុំអត់និយាយពីរង្វាន់ខ្ញុំនិយាយពីព្រះអំណោយទានហើយព្រះអំណោយទានគឺមានន័យថាអំណោយអំណោយមកពីពាក្យថាឲ្យព្រះអង្គបានឲ្យព្រះអំណោយទានទាំងនេះព្រះអង្គប្រទានឲ្យសមត្ថភាពពិសេសទាំងនេះទៅដល់លោកអ្នកបងប្អូនហើយនិងខ្ញុំជាព្រះអំណោយទានមួយដែលធ្វើឲ្យយើងមានសមត្ថភាពធ្វើកិច្ចការផ្សេងផ្សេងខណៈពេលដែលយើងរស់នៅលើផែនដីនៅក្នុងរូបកាយដែលមានដែនកំណត់នៅក្នុងសមត្ថភាពនៃការគិតដែលមានដែនកំណត់ព្រះអង្គក៏ប្រហារទៅលោកបងប្អូនហើយនិងខ្ញុំមានសមត្ថភាពដ៏ពិសេសដែលយើងអាចធ្វើការលើសពីសមត្ថភាពធម្មជាតិរបស់យើងទៅទៀតនឹងយើងហៅថាព្រះអំណោយទានហើយព្រះអំណោយទានដែលយើងសិក្សាជាមួយគ្នាគឺជាព្រះអំណោយទានខាងវិញ្ញាណជាព្រះអំណោយទានដែលព្រះវិញ្ញាណដ៏វិសុទ្ធព្រះអង្គបំពេញឲ្យទៅដល់អស់អ្នកដែលជឿក្នុងព្រះគម្ពីរបានចែងថាព្រះវិញ្ញាណដ៏ដែលធ្វើការដើម្បីផ្ដល់នូវព្រះអំណោយទានទាំងនេះនៅក្នុងមនុស្សគ្រប់រូបនៅក្នុង1ក្រិនថូសជំពូកទី12ខទី10ខទី8ដល់ខទី11ខ្ញុំសូមអានជូនលោកអ្នកបងប្អូនសាជាថ្មីគឺព្រះអង្គប្រទានឲ្យម្នាក់ចេះនិយាយប្រកបដោយប្រាជ្ញាហើយព្រះវិញ្ញាណដ៏ដែរប្រទានឲ្យម្នាក់ទៀតចេះនិយាយប្រកបដោយយល់គម្រោងការដ៏លក្ខកំបាំងរបស់ព្រះជាម្ចាស់ព្រះវិញ្ញាណដ៏ដែរប្រទានឲ្យម្នាក់ទៀតមានជំនឿព្រះវិញ្ញាណដ៏ដែរប្រទានឲ្យម្នាក់ទៀតចេះប្រោះមនុស្សឲ្យជាពីជំងឺព្រះវិញ្ញាណដ៏ដែរប្រទានឲ្យម្នាក់ទៀតចេះធ្វើការអស្ចារ្យឲ្យម្នាក់ទៀតចេះថ្លែងព្រះបន្ទូលឲ្យម្នាក់ទៀតចេះស្ទង់មើលវិញ្ញាណល្អឬអាក្រក់ឲ្យម្នាក់ទៀតចេះនិយាយភាសាចម្លែកអស្ចារ្យឲ្យម្នាក់ទៀតចេះបកប្រែអត្ថន័យភាសាទាំងនោះប៉ុន្តែមានព្រះវិញ្ញាណមួយដ៏ដែរដែលបំពេញសកម្មភាពទាំងអស់ហើយប្រទានឲ្យម្នាក់មានព្រះអំណោយទានផ្សេងៗពីគ្នាតាមព្រះហឫទ័យរបស់ព្រះអង្គ
ខ្ញុំសូមលោកអ្នកបងប្អូនរួមចិត្តអធិដ្ឋានជាមួយខ្ញុំតិចពីព្រោះអ្វីមួយដែលសំខាន់ដែលខ្ញុំចង់ឲ្យលោកអ្នកបងប្អូនជ្រួតជ្រាបនោះគឺលោកអ្នកបងប្អូនមានព្រះអំណោយទានខាងវិញ្ញាណគុំនៅជាប់ការគិតមួយថាលួសត្រាតែខ្ញុំប្រឹងលួសត្រាតែខ្ញុំគ្រាន់បើជាងនេះលួសត្រាតែខ្ញុំប្រសើរជាងនេះជីវិតរបស់ខ្ញុំត្រូវរស់នៅឲ្យសមស្របជាងនេះបានព្រះអង្គប្រទានឲ្យខ្ញុំសូមជម្រាបលោកអ្នកបងប្អូនអស់គ្នាថារំពេចដែលយើងបានបើកចិត្តទទួលព្រះអង្គជាព្រះអង្គសង្គ្រោះព្រះវិញ្ញាណដ៏វិសុទ្ធយាងគង់ជាមួយលោកអ្នកបងប្អូនព្រះវិញ្ញាណដ៏វិសុទ្ធប្រទានឲ្យលោកអ្នកបងប្អូនមានព្រះអំណោយទាននេះបិតានៃទូបង្គំប្រមម្ចាស់កូនអតិថានប្រមម្ចាស់ហើយកូននិយាយទៅកាន់ចិត្តគំនិតដែលមិនជឿប្រមម្ចាស់បិតានៃទូបង្គំរាល់គ្រប់ទាំងចិត្តគំនិតដែលខុសឆ្គងការគិតនានាដែលខុសឆ្គងការស្មាននានាដែលខុសឆ្គងប្រមម្ចាស់ឲ្យសូមដកការស្មាននោះចេញដកការគិតដែលខុសឆ្គងដែលខុសពីព្រះបន្ទូលរបស់ព្រះអង្គនោះចេញដើម្បីឲ្យបងប្អូនរបស់កូនម្នាក់ប្រមម្ចាស់ហើយបានទទួលយកព្រះអំណោយទានដ៏ថ្លៃថ្លាដោយឥតគិតថ្លៃជាព្រះអំណោយទានដែលមិនមែនកើតចេញពីទង្វើឬក៏ចេញពីសកម្មភាពរបស់កូនម្នាក់ក៏ប៉ុន្តែចេញពីសកម្មភាពនៃព្រះវិញ្ញាណដ៏វិសុទ្ធដែលព្រះអង្គក៏ប្រហារតីគ្រាន់តែឲ្យសមត្ថភាពពិសេសទាំងនេះមកកាន់ពួកទូបង្គំទាំងអស់គ្នាប្រម្ចាស់ហើយកូនអរប្រគុណទ្រង់ឲ្យកូនអធិដ្ឋានថាចាប់ពីពេលនេះតទៅប្រម្ចាស់ហើយគាត់បានទទួលស្គាល់នៃព្រះបន្ទូលរបស់ព្រះអង្គដែលគាត់ជាមនុស្សបានទទួលព្រះអំណោយទានដ៏ថ្លៃថ្លាមកពីព្រះអង្គក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនលោកអ្នកបងប្អូនត្រៀមជាមួយខ្ញុំនឹងអានជូននៅក្នុងអត្ថបទកាពីនេះដដែលនៅក្នុងខទី10ឲ្យម្នាក់ទៀតចេះធ្វើការអស្ចារ្យឲ្យម្នាក់ទៀតចេះថ្លែងព្រះបន្ទូលនៅសប្តាហ៍នេះយើងសិក្សានៅក្នុងខទី10ដដែលដែលជាព្រះអំណោយទានមួយដែលព្រះអង្គមានព្រះបន្ទូលថាព្រះអង្គប្រទានឲ្យអ្នកជឿឲ្យអ្នកខ្លះចេះថ្លែងព្រះបន្ទូលនៅក្នុងខទី1នៅក្នុងជំពូកទី12បានចែងថាចេះបងប្អូនអើយខ្ញុំចង់ឲ្យបងប្អូនជ្រាបយ៉ាងច្បាស់លោកប៉ូលដែលជាសិស្សរបស់ព្រះអង្គប៉ុន្តែអត់បានរួមរស់ជាមួយនឹងកិច្ចការដែលព្រះគ្រីស្ទពេលដែលព្រះអង្គមានប្រជញ្ញនៅលើផែនដីលោកប៉ូលគឺជាសិស្សរបស់ព្រះអង្គដែលព្រះអង្គបានជ្រើសតាំងនៅពេលដែលព្រះអង្គបានយាងឡើងទៅឋានបរមសុខរួចទៅហើយព្រះវិញ្ញាណដ៏វិសុទ្ធបានចាត់តាំងលោកប៉ូលឲ្យធ្វើកិច្ចការនេះនៅក្នុងយុគសម័យរបស់ព្រះអង្គគឺយុគសម័យនៃព្រះវិញ្ញាណដ៏វិសុទ្ធលោកអ្នកបងប្អូនប្រមាណអ្នកដែលកំពុងតែរស់នៅក្នុងយុគសម័យព្រះវិញ្ញាណដ៏វិសុទ្ធដូចខ្ញុំដែរអស់លោកបងប្អូនដែលកំពុងតែរស់នៅក្នុងឆ្នាំ2020នេះយើងកំពុងតែរស់នៅក្នុងយុគសម័យព្រះវិញ្ញាណដ៏វិសុទ្ធពីព្រោះពេលដែលព្រះអង្គបានយាងឡើងស្ថានបរមសុខព្រះអង្គមានព្រះបន្ទូលថាព្រះអង្គនឹងបញ្ជូនព្រះដ៏ជួយការពារហើយព្រះអង្គបានបំពេញកិច្ចការនេះនៅក្នុងសភៅកិច្ចការដែលបានបញ្ជាក់យ៉ាងច្បាស់អំពីអ្វីដែលព្រះអង្គបានធ្វើដូច្នេះលោកប៉ូលក៏រស់នៅក្នុងស្ថានភាពមួយសម័យមួយដោយលោកអ្នកបងប្អូនហើយនឹងខ្ញុំដែរគឺទុកចិត្តហើយពឹងអាងលើព្រះវិញ្ញាណដ៏វិសុទ្ធបំរើព្រះអង្គដោយប្រើប្រាស់ព្រះអំណោយទាននៃព្រះវិញ្ញាណដ៏វិសុទ្ធដោយលោកអ្នកបងប្អូនហើយនឹងខ្ញុំដែរដូច្នេះខ្ញុំចង់លោកអ្នកបងប្អូនបានស្ដាប់ម្ដងទៀតថាលោកប៉ូលនិយាយថាបងប្អូនអើយខ្ញុំចង់ឲ្យបងប្អូនជ្រាបយ៉ាងច្បាស់អំពីព្រះអំណោយទានរបស់ព្រះវិញ្ញាណលោកប៉ូលដែលជាអ្នកបំរើព្រះអង្គជាអ្នកដែលធ្វើការអស្ចារ្យជាច្រើនតាមរយៈកិច្ចការនៃព្រះវិញ្ញាណដ៏វិសុទ្ធគាត់បានជ្រួតជ្រាបយ៉ាងច្បាស់អំពីកិច្ចការដែលព្រះវិញ្ញាណដ៏វិសុទ្ធគាត់បានតែធ្វើតាមរយៈជីវិតរបស់គាត់ហើយគាត់ចង់ឲ្យអ្នកជឿដទៃផ្សេងទៀតបានជ្រួតជ្រាបដោយគាត់ដែរថាព្រះវិញ្ញាណដ៏វិសុទ្ធចង់ធ្វើការនៅក្នុងជីវិតលោកអ្នកបងប្អូនហើយនិងខ្ញុំបានជាលោកប៉ូលចាប់ដើមរៀបរាប់នៅក្នុងខទី8រហូតដល់ខទី11ថានេះជាព្រះអំណោយទានខាងឯវិញ្ញាណមិនត្រឹមតែប៉ុណ្ណោះលោកពោបានបញ្ជាក់នៅក្នុងខចំពុកទី13ដែលបញ្ជាក់ថាសេចក្តីស្រឡាញ់ធ្វើឲ្យយើងបានរួបរวมគ្នាប្រើប្រាស់ព្រះអំណោយទានដើម្បីជួយគ្នាទៅវិញទៅមកកសាងព្រះកាយព្រះគ្រីស្ទប៉ុន្តែខចំសំទោសប៉ុន្តែនៅចំពុកទី14លោកពោបញ្ជាក់ម្ដងទៀតសារជាថ្មីនៅក្នុងខទី1បានថាចូលខំប្រឹងឲ្យមានចិត្តស្រឡាញ់ចូលប៉ងប្រាថ្នាចង់បានព្រះអំណោយទានខាងសំទោសចូលប៉ងប្រាថ្នាចង់បានព្រះអំណោយទានរបស់ព្រះវិញ្ញាណដែរលោកប៉ូលបញ្ជាក់ម្ដងហើយម្ដងទៀតថាឲ្យយើងប៉ងប្រាថ្នាចង់បានព្រះអំណោយទានខាងឯវិញ្ញាណ
จมพุกดอกปีก็ทักยมจังไอ้ลูกเนี่ยบองโอนชีพอ่ะปีบัวลูกโป้เมียนบัดปีซาดอมปีเกตกาได้แปลวิญญาณดอกสัตว์เฟื่องน้องชีวิตบอกก่อนจมพุกติดดอกบัวก็แผลมาดองเทียธาเต้าปองปรารถนาจังบ้านเชียปีเซ่กาทลายเปรอะบันตูเชียปีเซ่กาทลายเปรอะบันตูสมปรับตะกันเนี่ยจัดค้างลูกเนี่ยบองโอนปรับธาเชียปีเซ่กาทลายเปรอะบันตูនៅក្នុងចម្ពោះទី14ខទី3គាត់បានបញ្ជាក់ថាចេះអ្នកណាថ្លែងព្រះបន្ទូលអ្នកនោះនិយាយទៅកាន់មនុស្សដើម្បីជួយកសាងដាស់តឿននិងលើកទឹកចិត្តគេនៅចម្ពោះទី14នេះគាត់បានពន្យល់អំពីគោលបំណងនៃព្រះអំណោយទាននៃការថ្លែងព្រះបន្ទូលតើនៅពេលដែលមនុស្សម្នាក់មានព្រះអំណោយទាននៃការថ្លែងព្រះបន្ទូលដើម្បីប្រយោជន៍អីគេខ្លះប្រយោជន៍ដើម្បីកសាងដាស់តឿននិងលើកទឹកចិត្តទៅដល់អ្នកដទៃលោកអ្នកបងប្អូនគិតមើលពាក្យកសាងគឺមានន័យថាយើងនឹងសាងសង់អ្វីមួយនៅពេលខាងមុខព្រះអំណោយទាននៃការថ្លែងព្រះបន្ទូលព្រះអង្គបានដាក់ព្រះអំណោយទាននេះនៅក្នុងមនុស្សមួយចំនួនដើម្បីឲ្យថ្លែងព្រះបន្ទូលរបស់ព្រះអង្គចូលក្នុងជីវិតរបស់យើងដើម្បីសាងសង់អ្វីមួយនៅក្នុងជីវិតរបស់យើងនាពេលខាងមុខជាព្រះបន្ទូលដែលជួយយើងនៅក្នុងការសាងសង់មិនមែនជាព្រះបន្ទូលដែលបំបាក់ជីវិតរបស់យើងព្រះបន្ទូលដែលកែច្នៃយើងដើម្បីឲ្យយើងអាចមើលទៅកាន់អនាគតដើម្បីឲ្យយើងអាចចូលរួមនៅក្នុងការកសាងជីវិតអ្នកដទៃផងដែរលោកអ្នកបងប្អូនទាំងអស់គ្នានៅក្នុងឆ្នាំ2007មានគ្រូអធិប្បាយព្រះបន្ទូលម្នាក់ដែលគាត់បានថ្លែងព្រះបន្ទូលមកកាន់ក្រុមជំនុំជីវិតថ្មីថាក្រុមជំនុំជីវិតថ្មីអ្នកនឹងទទួលបានដីមួយកន្លែងនៅកន្លែងដែលគេបោះបង់ចោលហើយអ្នកនឹងសាងសង់នៅទីនោះលោកអ្នកបងប្អូនជ្រាបទេនៅចុងនៅក្នុងអំឡុងឆ្នាំ2017 10ឆ្នាំក្រោយមកមានសប្បុរសជនមួយរូបដែលគាត់បានធ្វើប្រតិកម្មដីមួយកន្លែងឲ្យក្រុមជំនុំជីវិតថ្មីហើយព្រះអំណោយទានមួយនេះដែលបានដាក់ចូលទៅក្នុងគ្រូអធិប្បាយម្នាក់នេះដែលបានថ្លែងមកកាន់ក្រុមជំនុំជីវិតថ្មីបានបង្កបរិយាកាសនៃសេចក្តីជំនឿបានផ្ដល់ឲ្យយើងនៅមានជំហរយ៉ាងរឹងប៉ឹងថាថ្ងៃណាមួយយើងនឹងមានដីយើងនឹងសាងសង់អគារនៅទីនោះឥឡូវយើងមានដីលោកអ្នកបងប្អូនជាមួយលោកអ្នកបងប្អូនប្រមាណអ្នកដែលអាចជឿជាមួយខ្ញុំថាប្រសិនបើព្រះអង្គឲ្យដីយើងហើយព្រះអង្គប្រកាសជាឲ្យយើងអាចសាងសង់បានជាពំខានស្របតាមដូចពាក្យដែលត្រូវបានថ្លែងឆ្នាំ2007នោះដែរប្រមាណអ្នកអេមែនអេមែនពាក្យទាំងអស់នេះជាពាក្យដែលជួយកសាងនៅពេលដែលយើងថ្លែងព្រះបន្ទូលយើងនឹងកសាងអ្នកដទៃយើងនឹងបំផុសបរិយាកាសនៃសេចក្តីជំនឿនៅក្នុងជីវិតរបស់គេក្នុងអត្ថបទកាពីក៏បានចែងថាដើម្បីដាស់តឿនដាស់តឿនគឺមានន័យថាធ្វើឲ្យភ្ញាក់ឡើងតឿនមានន័យថាជំរុញទៅមុខឲ្យដើរឲ្យចេញជាសកម្មភាពព្រះអំណោយទាននៃការថ្លែងព្រះបន្ទូលនេះនឹងដាស់តឿនជីវិតរបស់យើងនៅពេលដែលយើងបានទទួលព្រះអំណោយទានមួយនេះឬនៅពេលដែលត្រូវបានគេថ្លែងពាក្យមួយនេះមកកាន់ជីវិតរបស់យើងជាពាក្យដែលនឹងធ្វើឲ្យយើងចាប់ផ្ដើមភ្ញាក់រលឹកដើម្បីឲ្យយើងអាចបន្តទៅមុខហើយពាក្យដាស់តឿននេះក៏អាចមានន័យថាជួយកែតម្រង់ឲ្យចេញពីផ្លូវខុសឬចេញពីគោលដៅខុសការថ្លែងព្រះបន្ទូលមួយចំនួននឹងនិយាយឡើងនៅក្នុងជីវិតរបស់យើងដើម្បីឲ្យយើងភ្ញាក់ហើយឲ្យយើងដើរទៅមុខក៏ប៉ុន្តែពាក្យនៃការថ្លែងព្រះបន្ទូលមួយចំនួនក៏នឹងថ្លែងអំពីទិសដៅនៅថ្ងៃខាងមុខប្រហែលជាកិច្ចការមួយចំនួនលោកអ្នកបងប្អូននឹកស្មានមិនដល់មានគ្រូបរិស័ទជាច្រើនបានយល់ច្រឡំថាចេះនៅពេលដែលខ្ញុំទទួលការថ្លែងព្រះបន្ទូលខ្ញុំចង់ស្ដាប់មើលព្រះអង្គមានព្រះបន្ទូលមកថាម៉េចមកកាន់ជីវិតខ្ញុំដូចអ្វីដែលខ្ញុំកំពុងគិតដែរឬក៏អត់នៅក្នុងក្រុមជំនុំជីវិតថ្មីជារៀងរាល់3ខែម្ដងយើងមានការថ្លែងព្រះបន្ទូលទៅកាន់ជីវិតរបស់សិស្សដែលសិក្សានៅក្នុងថ្នាក់សិក្សាព្រះគម្ពីរយើងក៏ចូលរួមជួយបង្រៀនអ្នកដទៃផ្សេងទៀតដែលគាត់ជឿជាក់ថាគាត់មានព្រះអំណោយទានមួយនេះដើម្បីឲ្យគាត់អាចអនុវត្តព្រះអំណោយទានមួយនេះក៏ប៉ុន្តែខ្ញុំអាចសូមនិយាយត្រង់ត្រង់បាននេះពីបទពិសោធន៍របស់ខ្ញុំមនុស្សជាច្រើននៅពេលដែលគាត់ថាខ្ញុំចូលមកដើម្បីទទួលការថ្លែងព្រះបន្ទូលនៅក្នុងចិត្តគំនិតរបស់គាត់គាត់និយាយថាខ្ញុំចាំមើលព្រះអង្គនឹងមានព្រះបន្ទូលមកដោយអ្វីដែលខ្ញុំកំពុងគិតដែរឬក៏អត់ឬព្រះអង្គនឹងមានព្រះបន្ទូលតាមរយៈអ្នកផ្សេងឲ្យធ្វើកិច្ចការមួយចំនួនដែលខ្ញុំចង់ឲ្យព្រះអង្គធ្វើដែរឬក៏អត់លោកអ្នកបងប្អូនពេលខ្លះ
พระองค์นั้นปราบปรานเนี่ยเซงเอาเนี่ยเย่ปีเอาไว้มาย่างมากันชีวิตยืงมาเนี่ยดำไปด่าเตือนยืงปะให้จะเปียด่าเตือนต่างอันนู้อาจข้อปีกาเกิดข้อปีการมเปิงตกรบบลุกเนี่ยบองโอนให้หนึ่งขยมจิจารเลือกจารซาโดยสายพระองค์ก็ไปเตยยืงเตาสั้มปนัยยืงกุยเกิดจำท่าพระองค์การบันพระองค์เป็นแปรบันตูมากันขยมเอาขยมเตาช่วยปนัยพระองค์แผลท่าพระองค์เอาเตาช่วยพระองค์แผลตายเตาสั้มพระองค์ตูบังคมจังฝึกไปสกัดจนตูบังคมจังเตาอเมริกปนัยดอกไปเกทลายแปรบันตูพระองค์เป็นแปรบันตูท่าจังฝึกไปสกัดจนเตาไหวปนัยเตาประเทศมวยนี่นะจอบประเทศบอลเนสันฝ่ายเจเนตเถาเตาประเทศมวยเซนติดได้ใช้ไปประเทศบอลเนี่ยปนัยเจประเทศได้ปิบะเชียงสรกในกระโปรงอภิวัตหายหรือกับประเทศใดกระโปรงประเทศอภิวัตรุ่ยหายพระองค์นั่งนอนลงเนี่ยบองพระองค์ต่อการโกดาวมวยจุ่มนวลดำใบก่อสร้างดำใบด่าเตือนลงเนี่ยบองพระองค์สำหรับไงอนาคตพระบรรทุนี่นั่งช่วยยื่นเอายื่นอัดเมียนกำลังกันแต่ครั้งนั่งเลิกตักจัดเกย์โดยฉะนั้นเปี้ยในการทลายพระบรรทุนน้องโกบมน้องดำใบต่อตัวการเลิกตักจัดดำใบจุ่มร้อนตักจัดพอยื่นมาเนี่ยมาเนี่ยเปคละยังเมียนนกขนองจมรดวงเจ็ดพอยังยังเมียนอารามทายังจังทุกกิจการมวยนี่ยังตู้ส้มพออ่างสำหรับทุกกิจการมวยนี่ปนัยหะโดยเฉมันประกอบปนัยนกเปได้เมียนนกน้ำมันแนบเซนเตียดได้แปรเชี่ยมจ้าหนึ่งปลาหายนี่เย่กิจการนุ่มหมกกันชีวิตลูกเนี่ยบองโอนหายหนึ่งขยมลูกเนี่ยบองโอนหายหนึ่งขยมประกอบจะประกอบจะโยยังจะปะทะนางไงเปี่ยประกอบคือมอปีแปรเชี่ยมจ้าเปี่ยประกอบบ้านบัญเจอมปีเอาไว้มาย่างนกน้องจมเราดวงชัดบอกขยมทั่วขยมกันแต่เมียนกำลังทั่วขยมกันแต่เมียนตักชัดจมร้อนปีขังขนองดำไปบรรทออทั่วกิจการนี่หาดอยปราประสิทธิ์ได้จมเนื้อระบอกขยมเชียร์ปมคานเปรอะอำนาจเตียนมวยนี่ได้ปองปะเตียนดอลลุกเนะบองโพนคือดำไปลุกเนะบองโพนไอจมร้อนหนึ่งเลือกตักชัดดอลเนะดอลตีได้ยมส้มจมเรียบลุกเนะบองโพนติดព្រះអំណោយទានដែលព្រះអង្គបានប្រទានមកកាន់លោកអ្នកបងប្អូនទាំងអស់គ្នាយើងអាចប្រើប្រាស់ព្រះអំណោយទាននេះនៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងម្នាក់ម្នាក់មនុស្សមួយចំនួនយល់ច្រឡំថាចាអូព្រះអំណោយទានខាងវិញ្ញាណព្រះអង្គប្រើតែក្នុងវិហារទេក្រៅពីវិហារព្រះអង្គអត់ប្រើទេអូព្រះអង្គប្រើតែកន្លែងណាដែលព្រះអង្គត្រូវប្រើទេយល់ច្រឡំហើយក្នុងព្រះគម្ពីរបានចែងថាព្រះអំណោយទានខាងវិញ្ញាណខាងវិញ្ញាណដើម្បីលើកទឹកចិត្តគេអ្នកណាខ្លះដែលនៅជុំវិញជីវិតលោកអ្នកបងប្អូនហើយនឹងខ្ញុំប្រហែលជាមានក្រុមគ្រួសារលោកអ្នកបងប្អូនហើយនឹងខ្ញុំប្រហែលជាមានមិត្តភក្តិរបស់យើងប្រហែលជាមានអ្នកចិត្តខាងរបស់យើងប្រហែលជាមានមិត្តភក្តិរួមការងាររបស់យើងប្រហែលជាមានចវាយនៅកន្លែងការងាររបស់យើងប្រធានក្រុមរបស់យើងដែលព្រះអង្គគាត់ប្រហារតីប្រើប្រាស់លោកអ្នកបងប្អូនហើយនឹងខ្ញុំដើម្បីជំរុញលើកទឹកចិត្តគាត់លោកអ្នកបងប្អូនព្រះអំណោយទានមួយនេះជាព្រះអំណោយទានដ៏វិសេសជួនកាលយើងគិតថាអូខ្ញុំស្គាល់អ្នកនេះប៉ុន្តែមើលទៅគាត់ហាក់ដូចជាអត់មានត្រូវការការលើកទឹកចិត្តអីទេមើលទៅជីវិតរបស់គាត់ដូចល្អមើលទៅគាត់ដូចរឹងមាំមើលទៅគាត់ដូចខ្លាំងពូកែមើលទៅគាត់ហាក់ដូចជាឆ្លាតលោកអ្នកបងប្អូនអាចដឹងដែរឬក៏អត់បើសិនបើលោកអ្នកបងប្អូនតាមដានព័ត៌មានឃើញមនុស្សដែលយើងគិតថាពូកែគិតថាឆ្លាតគាត់ដួលប្រមាណដងអ្នកខ្លះថែមទាំងបញ្ចប់ជីវិតរបស់គាត់ថែមទៀតដោយសារមានសម្ពាធអវ័យមួយយ៉ាងនៅក្នុងជំរៅដួងចិត្តដែលពិបាកថ្លែងចេញក៏ប៉ុន្តែព្រះអង្គគាត់ប្រហារតីប្រទានព្រះអំណោយទានមួយនេះជូនទៅដល់លោកអ្នកបងប្អូនដើម្បីឲ្យលោកអ្នកបងប្អូននឹងហើយគឺជាចម្លើយទៅកាន់គាត់ប្រហែលជាលោកអ្នកបងប្អូននឹងហើយគឺជាមនុស្សដែលព្រះអង្គប្រើប្រាស់នាំដំណឹងល្អទៅកាន់បុគ្គលដែលយើងអធិដ្ឋានថាព្រះអង្គឲ្យសូមប្រើអ្នកផ្សេងដើម្បីនាំដំណឹងល្អទៅកាន់គាត់ហើយព្រះអង្គមានព្រះបន្ទូលថាអត់ទេព្រះអង្គនឹងប្រទានព្រះអំណោយទានខាងវិញ្ញាណឲ្យទៅអ្នកគឺអំណោយទាននៃការថ្លែងព្រះបន្ទូលនិយាយទៅកាន់ទីលាក់កំបាំងនៃជីវិតរបស់គាត់និយាយទៅកាន់អនាគតរបស់គាត់ដើម្បីកសាងគាត់និយាយដាស់តឿនគាត់ព្រះអង្គគាត់ប្រហតិប្រើប្រាស់លោកអ្នកបងប្អូនបើលោកអ្នកបងប្អូនមួយចំនួននិយាយថាគ្រួសារខ្ញុំអ្នកជឿខ្ញុំអាចនិយាយបានប៉ុន្តែនៅកន្លែងការងារខ្ញុំពិបាកអនុវត្តព្រះអំណោយទានខាងវិញ្ញាណនេះពីព្រោះគេសតើអ្នកអត់ជឿបើគេអត់ជឿអញ្ចឹងខ្ញុំពិបាកប្រើប្រាស់ព្រះអំណោយទានខាងវិញ្ញាណណាខ្ញុំសូមអានអត្ថបទគម្ពីរមួយជូនលោកអ្នកបងប្អូននៅក្នុង1កូរិនថូសជំពូកទី14ដដែលខទី24និងខទី25ផ្ទុយទៅវិញបើបងប្អូនថ្លែងព្រះបន្ទូលទាំងអស់គ្នាហើយមានអ្នកមិនជឿឬអ្នកដែលសំទោឬអ្នកដែលគ្រាន់តែចង់ស្ដាប់ចូលមកនោះពាក្យទាំងអស់
ได้เกะบานลือมกจีน้อมไอเกะดังคลวนท่าคลวนเมียนกลมฮอเต้าจอบโตเปิลนู่กลมนัดและกลมบังเจ็งปีจัดกลมนัดอบาเกะหายเกะก็กราบมกจ่อตอดใดทวายบังกลมแปรอมมาจ่าเตียงประกาธาแปรเชี่ยมาจ่าปัดเชี่ยกงเนาขนองจมน้อมบองโอนแมนព្រះអំណោយទានในการថ្លែងព្រះបន្ទូលលោកប៉ូលនិយាយថាខ្ញុំចង់ឲ្យអ្នករាល់គ្នាប្រាថ្នាចង់បានព្រះអំណោយទាននេះគ្រប់គ្នាពីព្រោះជាព្រះអំណោយទានដែលព្រះអង្គប្រទានឲ្យប្រសិនបើអ្នករាល់គ្នាមានគ្រប់គ្នាហើយថ្លែងព្រះបន្ទូលទោះបីជាអ្នកមិនជឿចូលមកក៏ដោយឬអ្នកខ្លះគាត់គ្រាន់តែចង់ដឹងចង់ឮគ្រាន់តែអង្គុយចង់ស្ដាប់ក៏ដោយលោកប៉ូលមានព្រះលោកប៉ូលក៏បានមានប្រសាសន៍ថានៅពេលដែលគេបានឮពីសេចក្តីដែលថ្លែងចេញពីអ្នកគេនឹងចាប់ដើមទទួលស្គាល់ថាគេមានទោសគេមានកំហុសមានន័យថាម៉េចមានន័យថាគេនឹងចាប់ដើមទទួលស្គាល់ថាអូពិតជាមានព្រះដែលមានប្រជញ្ញគង់នៅមែនខ្ញុំត្រូវទទួលការសង្គ្រោះហេតុអីពីព្រោះពួកបងប្អូនទាំងនេះបាននិយាយនៅកិច្ចការផ្សេងៗដែលសមត្ថភាពមនុស្សលោកមិនអាចធ្វើបានក្រៅពីសមត្ថភាពព្រះជាម្ចាស់ដែលបានប្រទានដល់ពួកគាត់លោកអ្នកបងប្អូនឃើញទេព្រះអំណោយទាននៃការថ្លែងព្រះបន្ទូលនេះក៏អាចប្រើប្រាស់បាននៅកន្លែងក្នុងចំណោមអ្នកអត់ជឿដែរប្រហែលជាមានមនុស្សមួយចំនួននៅក្នុងជីវិតលោកអ្នកបងប្អូនដែលក៏អត់ទាន់ជឿព្រះអង្គនៅឡើយព្រះអង្គដាក់ព្រះអំណោយទាននេះនៅក្នុងជីវិតលោកអ្នកបងប្អូនដើម្បីឲ្យលោកអ្នកបងប្អូនបានថ្លែងទៅកាន់គាត់និយាយទៅកាន់គាត់ដើម្បីលើកទឹកចិត្តគាត់ដើម្បីកសាងគាត់ដើម្បីដាស់តឿនគាត់អេមែនដូច្នេះព្រះអំណោយទានខាងវិញ្ញាណមិនមែនគ្រាន់តែជួយអស់អ្នកដែលនៅក្បែរយើងអ្នកដែលជាសមាជិកក្រុមជំនុំដូចគ្នាសមាជិកក្រុមគ្រួសារឬក៏ប្តីឬក៏ប្រពន្ធរបស់យើងឬក៏ក្នុងចំនួនរបស់យើងដើម្បីកសាងគ្នាទៅវិញទៅមកដើម្បីលើកទឹកចិត្តគ្នាទៅវិញទៅមកប៉ុណ្ណោះទេប៉ុន្តែព្រះអង្គក៏គាត់ប៉ាតេឲ្យលោកអ្នកបងប្អូនប្រើទៅកាន់អ្នកដែលអត់ជឿដើម្បីនាំគេឲ្យវិលមករកព្រះអង្គវិញដែរអេមែនលោកអ្នកបងប្អូនមានព្រះអំណោយទានដ៏ថ្លៃថ្លាជាព្រះអំណោយទានដែលព្រះវិញ្ញាណដ៏បរិសុទ្ធនឹងធ្វើសកម្មភាពនៅក្នុងជីវិតលោកអ្នកបងប្អូនកុំបារម្ភថាយើងត្រូវប្រឹងដើម្បីបញ្ចេញក្នុងព្រះគម្ពីរបានចែងថាព្រះវិញ្ញាណដ៏បរិសុទ្ធជាអ្នកដែលបញ្ចេញសកម្មភាពទាំងអស់នោះព្រះវិញ្ញាណដ៏បរិសុទ្ធជាអ្នកដែលធ្វើកិច្ចការទាំងអស់នោះតាមរយៈជីវិតលោកអ្នកបងប្អូនដូច្នេះសំណួរដែលសំខាន់គឺតើយើងនឹងអនុញ្ញាតឲ្យព្រះអង្គធ្វើសកម្មភាពតាមរយៈជីវិតយើងដែរឬក៏អត់ព្រោះសូមចាំយើងមិនមែននិយាយដោយប្រើកម្លាំងឬក៏ចំណេះប្រាជ្ញារបស់យើងប៉ុន្តែយើងនិយាយដោយពឹងអាងលើឫទ្ធានុភាពនៃព្រះវិញ្ញាណដ៏វិសុទ្ធខ្ញុំចង់ជួយលោកអ្នកបងប្អូនអំពីកិច្ចការ2ទី1ក្នុងនាមយើងអ្នកដែលចេះទទួលយកព្រះអំណោយទានខាងវិញ្ញាណតាមរយៈការដែលអ្នកដតីផ្សេងថ្លែងមកកាន់ជីវិតយើងចំណុចទី2ដែលខ្ញុំចង់ជួយលោកអ្នកបងប្អូនគឺប្រសិនបើលោកអ្នកបងប្អូនបានទទួលព្រះអំណោយទាននេះខ្ញុំចង់ជួយលោកអ្នកបងប្អូនឲ្យចេះអនុវត្តព្រះអំណោយទានទាំងនេះប៉ុន្តែចូលចំណុចទី1ខ្ញុំសិនប្រសិនបើលោកអ្នកបងប្អូនត្រូវបានគេថ្លែងព្រះបន្ទូលមកកាន់ជីវិតរបស់យើងយើងត្រូវធ្វើម៉េចនៅក្នុងសភៅ1ថេសាឡូនីកជំពូកទី5ខទី9ដល់ខទី22ប៉ុន្តែខ្ញុំសូមអានខទី19គំរារាំងសកម្មភាពរបស់ព្រះវិញ្ញាណដ៏វិសុទ្ធឡើយគំរារាំងសកម្មភាពរបស់ព្រះវិញ្ញាណដ៏វិសុទ្ធឡើយមានន័យថាប្រសិនបើមានគេថ្លែងព្រះបន្ទូលមកកាន់យើងប្រសិនបើមានគេអនុវត្តព្រះអំណោយទានខាងវិញ្ញាណមកកាន់ជីវិតរបស់យើងគំរារាំងសកម្មភាពនោះពីព្រោះសកម្មភាពនោះមកពីព្រះវិញ្ញាណដ៏វិសុទ្ធបើជាមានលោកអ្នកបងប្អូនមួយចំនួនមានបាត់ពិសោធន៍ដែលអាក្រក់យើងមានអ្នកដតីផ្សេងទៀតគាត់ថាគាត់ឮពីព្រះអង្គគាត់ចង់ថ្លែងព្រះបន្ទូលមកកាន់ជីវិតរបស់យើងហើយតាមការពិតគាត់ឮអត់ច្បាស់ហើយជាបំណងចិត្តតខ្លួនរបស់គាត់ហើយក្រោយមកយើងចាប់ដើមយល់ហើយយើងចាប់ដើមខឹងចាប់ពីពេលនោះមកយើងបិទចិត្តរហូតគ្រប់ពេលអ្នកណាក៏ដោយថ្លែងព្រះបន្ទូលយើងបិទទាំងអស់អត់យល់ទាំងអស់លោកប៉ូលប្រាប់ថាគុំរារាំងសកម្មភាពនៃព្រះវិញ្ញាណដ៏សុទ្ធមិនមែនមានន័យថាយើងជួបបាត់ពិសោធន៍អាក្រក់ម្ដងបាត់ពិសោធន៍លើកទី2បាត់ពិសោធន៍លើកទី3មិនមែនមកពីព្រះវិញ្ញាណដ៏វិសុទ្ធនោះទេសូមគំរារាំងប៉ុន្តែយើងនិយាយថាលោកគ្រូខ្ញុំខ្លាចជួបបញ្ហាដូចមុនលោកពោបន្ថែមនៅក្នុងខទី20និង21 22គុំមើងងាយការថ្លែងព្រះបន្ទូលប្រសិនបើនរណាម្នាក់ថ្លែងព្រះបន្ទូលមកកាន់ជីវិតរបស់យើងគុំមើងងាយការថ្លែងព្រះបន្ទូលចូលពិចារណាមើលរាល់គ្រប់ទាំងសេចក្តីទាំងអស់ហើយស្រង់យកសេចក្តីណាដែលល្អត្រូវជៀសច
จงอ้อยพอดปีอำเภออักระครบใบยางลูกโป่งใหญ่ท่านเอาไปได้เกทลายเปรอะปนตูลกมเรียงมากันชีวิตบ่อยืงก็ปนแต่ยืงเต้าโรคเมื่อครบแจงสิกไรต่างอ้อปิจารณารอครบแจงสิกไรต่างอ้อได้เกนี่ใหญ่หมกให้ลูกโป่งใหญ่ท่านสร้างยกจำนวนนาได้ละอ้อให้ชี้อ้อยพอดปีจำนายได้อักระโดยฉะนั้นประชาชนบ่อยืงทะเลาะมีนบัดปีสาวอักระปีเนี้ยได้กดทลายหมกยืงปีมนปีมนป่าหายเจียกวัดบานตะตัวเปรอะอำนาจเตียนคางเป็นเยี่ยนปันได้อัดตอนเชฟปีรบีบปราประอัดบานซำรมให้ป่าเจียทั่วเยื่องเหยียงถนัดถนังจัดกรมอาณาญาติวัดปีศาจอักระมาดองดูเรียงลูกแนบบองปอนตัวตัวยกเปรอะอำนาจเตียนคางเป็นเยี่ยนปีพรุ่งน้องอัดบัดกับปีบานใจท่านเจแนน้าตัวตัวเชียกระไรน้องเนียมโลกเชียบเชียกระไรแนนุตัวตัวรองวันโดยเชียกระไรเพราะฉันบะยืงตัวตัวเปี้ยเนี่ยได้ทลายแปรบรรทุยืงนั่งตัวตัวรองวานยืงนั่งตัวตัวพอลละอเจนปีกาทลายแปรบรรทุนุเชียปุ่มคันเอเมนก็บรรดาน้องแปรงปีบรรจัยท่าอ่อยยืงปิจารณามืออ่อยกรุบใบยางต้องออกได้ปีพรุ่งน้องแปรงปีกบันปราบยืงไทม์เทียนน้องน้องสะพมาไทยจมปุกตีปมเปิลบันปราบยืงอ่อยปล่อยยัดเชียงมวยนั่งปุ่มเชียกระไรคลายคลายเจนเนี่ยได้ปลอกกะแปรบรรทุเจนเนี่ยได้ทลายแปรบรรทุบปะปองได้คลายคลายได้เหมือนปิดน้องคอติดอปรามอันใจนะโจประยัดหนึ่งปุ๊เพียกอะไรคลายคลายเกคลายคลุ้นหมกรกเนี่ยรอขณีดอยเปะสบายจิ้มใต้เมียนจัดสาหาวโดยจ่อจ่อเนี่ยรอขณีไอสกอเกบานตามอำเภอได้เกปรบปิดปมได้เมียนหน้าใบพลายตุ่มแปงใบจูหนึ่งพลายอุตุมปีกุมมันลาลายดามเชื่อละอ้อแต่ปอลพอละอ้อรีไอดามเชื่ออักระแต่จับปอลพอละกระดามเชื่อละอ้อมันอายปะดอพอละกระเตรีไอ้ดามเชื่ออักระก็มันอายปะดอพอละอ้อบันได้ดามเชื่อหน้ามันปะดอพอละอ้อเกนังกับโยกตดดรีไอ้ปุ่เพียกอะไรคล้ายคล้ายก็โดยชนได้เนรอคนี้ไอ้สกอลเกบันตามอำเภอได้เกปรบปิดลูกเนรบองปอนต้องเอาคนนี้โจปรองประหยัดจมวยนังเนรได้กอดทลายแปรบรรทุปองคลายคลายได้น้องแปลงปีบรรจัยท่าอ้อยมือสกรรมมาเพียบบอกปุกกอดทั้งไงนี่ชมบัตรเมียนเปย์กรุกรอนดำใบเวกเงยไอ้บ้านกันเดี๋ยวบ้าไทม์เทียตตายังเถ้ามือสกรรมมาเพียบบอกปุกกอดหรือตรงเวอร์บอกปุกกอดน้องเมียนไอ้เกคลาฝันไอ้ชมส้มจุ่มเรียบลงเนี่ยบอมโอนท่าเราเครียดจัดจ้องคลายบมพอดนังเมียนเพียกอะไรคลายคลายได้แปะรวมเชื่อมได้ในเย่เพียสาโดยจิกรบริษัทฝันไอ้น้องแปลงปีบรรจัยท่าจัดดอกบอกเกออักระโดยเชียจ่อจ่อนับไปได้ยังตัวตัวแปรบรรทุบปองในการทลายแปรบรรทุบปองยังเท้าเลี้ยจมวยนังสกได้จมเนื้อนกนองชีวิตบ่อยยังมันอายตัวตัวเปี้ยได้เท้าบานทลายหมอกกันชีวิตบ่อยยังดอกอรุณเอาดอกอัตราจมเนื้อนู่นตียังเท้าปลายจมเนื้อได้ปีพรุ่งสกได้จมเนื้อทั่วยังอายตกชัดปองตะลึเปี้ยได้ยังบานลือได้ยังชื่อเจ้าท่านจีเปี้ยได้ปองมีแปรบรรทุตามระยะเนตตีหมอกกันชีวิตบ่อยยังเมียนมนุษย์มวยจำนวนชมนิยตรังปะอังบันปราประเนตตีเมียนแปรบรรทุลหมอกกันชีวิตบกตแต่จ้องกรอยกอดเหมือนบานตัวตัวลัดตะพอลในสิกได้ทลายแปรบรรทุลนุตีกอดเหมือนบานตัวตัวรงวันบกเชียกระไรตีกอดเหมือนบานตัวตัวรงวันเจนปีเปี้ยได้กินทลายหมอกกันชีวิตบกตนุตีได้ซากอดอัดจุ่มเนื้อนอเปได้ปะอังบันเมียนแปรบรรทุลต่อการลุกโมเสถ้าโจน้อมจนจิตอิสราเอลเจนปิสระเอซิปพระองค์นั่งน้อมพวกเกโจตกนองแดนไดซอนนายานี่จะแปรบรรทุได้พระองค์บันทลายจะแปรบรรทุลอับปิดประกาศให้น้องแปรงปีบันใจแต่พระองค์เมียนแปรบรรทุลพระองค์นั่งทื่อประหลงในบางปนดังไงจนจิตอิสราเอลจมนอนนุบันสลับเจ้าเชิงนาวิลฮาวสถานเลือกเล่นแต่ปีเนี่ยกดให้นางกรมครูซาประกาศจมวยนางมนุษย์จมนอนกรอยได้บ้านโจลตกนองแดนไดซันยาก้นเจ้าอิสราเอลจุ่มนอนกรอยหายเมียนแต่มนุษย์จุ่มนอนมนแต่ปีเนี่ยกดได้บ้านโจลตกนองแดนไดซันยาตาแปรบรรทุปองทลายปีมนมันแมนเจสิกไดปัดหรือเจสิกไดปัดปนในเนี่ยได้ตัวตู้อดบ้านปราบจุ่มเนื้อน้องแปรคำปีบ้านใจท่าดอยซาสิกไดซองไซบอกปุ๊กเกดอยซาได้พิบมันชื่อบอกปุ๊กเกเกตัวตู้หลัดตะพอลในพิบมันชื่อหรือบอกปุ๊กเกจังมันจะลุกโปรพระธากรมเมืองเยี่ยการทลายแปรบรรทุลอยซ่อกรมปล่อยแห่อยซ่อโจลตัวตัวโยกปันใต้เถ้าปิจารณาเอาไว้ได้เกินเยี่ยได้
ប្រសិនបើយើងជាអ្នកដែលទទួលព្រះអំណោយទាននេះហើយយើងត្រូវថ្លែងទៅកាន់អ្នកដទៃខ្ញុំលើកទៅចិត្តលោកអ្នកបងប្អូនចូលថ្លែងដោយមានគោលបំណងដើម្បីចូលរួមជួយកសាងជីវិតរបស់ពួកគេចូលថ្លែងនៅក្នុងគោលបំណងដើម្បីដាស់តឿនជីវិតពួកគេចូលថ្លែងដើម្បីលើកទឹកចិត្តផ្ដល់កម្លាំងចិត្តដល់ជីវិតពួកគេពេលដែលយើងឮព្រះសូរសៀងដែលមកពីព្រះអង្គហើយយើងហាក់ដូចជាមានអារម្មណ៍ថាព្រះបន្ទូលមួយនេះដើម្បីនិយាយទៅកាន់បុគ្គលរូបនេះយើងអាចចូលទៅកាន់គាត់ដោយគ្រាន់តែនិយាយថាពេលដែលខ្ញុំអធិដ្ឋានខ្ញុំហាក់ដូចជាមានអារម្មណ៍ពាក្យនេះនិយាយទៅកាន់ជីវិតរបស់អ្នកហើយចាប់ដើមថ្លែងពេលដែលយើងថ្លែងយើងអាចជ្រើសរើសតាមរបៀបដែលសាមញ្ញកុំឲ្យយើងថ្លែងដោយរបៀបចម្លែកកុំឲ្យពេលដែលយើងថ្លែងមើលទៅហាក់ដូចជាចម្លែកអ្នកដែលគាត់ទទួលមើលមកយើងដូចចម្លែកមែនទែនហើយយើងចាប់ផ្ដើមប្រកាសអំពីព្រះនាមរបស់ព្រះអង្គតើអូព្រះអង្គមានព្រះបន្ទូលប្រកាសមក 100% ខណៈពេលមានកិច្ចការមួយចំនួនចេញពីចិត្តរបស់យើងសូមប្រយ័ត្នកន្លែងហ្នឹងសូមចាំស្អីគេជាគោលបំណងសំខាន់ជាងគេបំផុតមិនមែនជំរុញគេឲ្យធ្វើកិច្ចការដែលយើងចង់ឲ្យគេធ្វើនោះទេហើយក៏មិនមែនមានន័យថាពេលដែលយើងថ្លែងព្រះបន្ទូលហើយយើងចាំអង្គុយមើលបុគ្គលនឹងធ្វើអានឹងអត់ដូចយើងថ្លែងអត់ហើយបើអត់ធ្វើយើងតាមសួរនេះមិនមែនជាគោលបំណងនៃការថ្លែងព្រះបន្ទូលទេគោលបំណងនៃការថ្លែងព្រះបន្ទូលគឺខ្ញុំគ្រាន់តែជាឧបករណ៍ដែលព្រះជាម្ចាស់ប្រើប្រាស់ខ្ញុំគ្រាន់តែជាអ្នកនាំសារមួយគ្រាតែប៉ុណ្ណោះទៅកាន់ជីវិតរបស់អ្នកហើយនេះជាអ្វីដែលខ្ញុំជឿជាក់ហាក់ដូចជាសារទៅកាន់ជីវិតរបស់អ្នកហើយអ្នកយកទៅពិចារណាមើលចោះហើយអ្នកអាចច្បិចយកអ្វីដែលល្អហើយដកអ្វីដែលអាក្រក់ចោះធ្វើតាមរបៀបមួយដែលសមរម្យមិនមែនធ្វើនៅក្នុងអត្តន័យដែលយើងចាប់បង្ខំនរណាម្នាក់ឲ្យត្រូវធ្វើតាមពាក្យរបស់យើងនៅពេលដែលយើងថ្លែងព្រះបន្ទូលទៅកាន់នរណាម្នាក់គុំបង្ខំគេឲ្យធ្វើកិច្ចការមុនពេលកំណត់ដែលព្រះជាម្ចាស់នឹងធ្វើប្រហែលជាអ្វីដែលលោកអ្នកបងប្អូនឮមកពីព្រះអង្គមែនប៉ុន្តែព្រះអង្គជាអ្នកដែលបញ្ចេញសកម្មភាពព្រះអង្គជាអ្នកដឹកនាំគេពេលវេលាគឺព្រះអង្គជាអ្នកកំណត់ពេលយើងទទួលពាក្យថ្លែងព្រះបន្ទូលទាំងអស់នោះក្នុងជីវិតរបស់យើងគុំចេញទៅឲ្យប្រញាប់ធ្វើឲ្យព្រះបន្ទូលនោះបានសម្រេចចេញជារូបរាងដោយប្រើកម្លាំងនិងប្រាជ្ញាតខ្លួនរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំរស់នៅដោយជំនឿស្មោះត្រង់នឹងកិច្ចការដ៏តូចហើយរក្សាព្រះបន្ទូលរបស់ព្រះអង្គមួយនេះចងចាំទុកនៅក្នុងចម្រើនដួងចិត្តហើយអនុញ្ញាតឲ្យព្រះអង្គធ្វើកិច្ចការក្នុងពេលវេលារបស់ព្រះអង្គអេមែននៅក្នុងសភុកិច្ចការជំពូកទី2ខទី17បានចែងថាចេះខ្ញុំនឹងអានជូនរហូតទៅដល់ខទី18ព្រះជាម្ចាស់មានព្រះបន្ទូលថានៅគ្រាចុងក្រោយបង្អស់យើងនឹងយកវិញ្ញាណយើងមកចាក់បង្ហូរលើមនុស្សទាំងផងទាំងពួងកូនប្រុសកូនស្រីរបស់អ្នករាល់គ្នានឹងថ្លែងព្រះបន្ទូលកូនប្រុសកូនស្រីរបស់អ្នករាល់គ្នានឹងថ្លែងព្រះបន្ទូលពួកយុវជននឹងមាននិមិត្តហេតុអស្ចារ្យហើយពួកចាស់ទុំរបស់អ្នករាល់គ្នានឹងយល់សុបិននិមិត្តនៅគ្រានោះយើងពិតជាយកវិញ្ញាណរបស់យើងមកចាក់បង្ហូរលើអ្នកបម្រើប្រុសស្រីសំទោសចាក់បង្ហូរលើអ្នកបម្រើទាំងប្រុសទាំងស្រីរបស់អ្នកសំទោសនៅគ្រានោះយើងពិតជាយកព្រះវិញ្ញាណយើងមកចាក់បង្ហូរលើអ្នកបម្រើទាំងប្រុសទាំងស្រីរបស់យើងហើយគេនឹងថ្លែងព្រះបន្ទូលយើងឃើញថាព្រះអំណោយទានរបស់ព្រះជាម្ចាស់បំណងព្រះហារតីរបស់ព្រះអង្គគឺព្រះអង្គមានព្រះបន្ទូលថាព្រះអង្គនឹងចាក់បង្ហូរព្រះអង្គចង់ឲ្យព្រះអង្គចង់ឲ្យលោកពូលគាត់និយាយថាខ្ញុំខំប្រឹងប្រែងដោយមានចិត្តស្រឡាញ់ចូលប៉ងប្រាថ្នាចង់បានព្រះអំណោយទានរបស់ព្រះវិញ្ញាណផងជាពិសេសការថ្លែងព្រះបន្ទូលដួងប្រហារតីព្រះអង្គចង់ឲ្យលោកពូលជំរុញឲ្យគ្រឹះបរិស័ទចង់ទទួលនេះជាសំណួររបស់ខ្ញុំទៅកាន់លោកអ្នកបងប្អូនទាំងអស់គ្នាតើលោកអ្នកបងប្អូនចង់ទទួលព្រះអំណោយទានដ៏ថ្លៃថ្លាដែលព្រះវិញ្ញាណដ៏វិសុទ្ធចង់ឲ្យលោកអ្នកបងប្អូនដែរឬក៏អត់តើលោកអ្នកបងប្អូនចង់ទទួលយកព្រះអំណោយទានដ៏ថ្លៃថ្លាដ៏វិសេសវិសាលដែលលោកពូលជំរុញលោកអ្នកបងប្អូនហើយនឹងខ្ញុំឲ្យទទួលដែរឬក៏អត់ខ្ញុំសូមលោកអ្នកបងប្អូនបានថ្មិចភ្នែកមកផ្លែតហើយអស់មុខមិនថាលោកអ្នកបងប្អូននៅកន្លែងណាលើកលែងតែប្រសិនបើលោកអ្នកបងប្អូនកំពុងតែស្ដាប់ហើយលោកអ្នកបងប្អូនកំពុងតែបើកបរកុំបិទភ្នែកប្រហែលខ្ញុំសូមឲ្យលោកអ្នកបងប្អូនបានសញ្ជឹងគិតមកផ្លែត
តើចម្លើយប្រភេទណាដែលយើងនឹងឆ្លើយទៅកាន់ព្រះវិញ្ញាណដ៏វិសុទ្ធដែលព្រះវិញ្ញាណដ៏វិសុទ្ធក៏ប្រហារតីធ្វើសកម្មភាពក្នុងជីវិតលោកអ្នកបងប្អូនដើម្បីឲ្យលោកអ្នកបងប្អូនខ្លាយទៅជាចម្លើយដល់អ្នកដទៃលោកអ្នកបងប្អូនខ្លាយទៅជាអ្នកដែលផ្ដល់កម្លាំងចិត្តទៅដល់អ្នកដទៃតាមរយៈព្រះអំណោយទានដ៏ថ្លៃថ្លាមួយនេះប្រសិនជាលោកអ្នកបងប្អូននិយាយថាខ្ញុំចង់ទទួលនៅពេលនេះខ្ញុំសូមលោកអ្នកបងប្អូនបាននិយាយទៅកាន់ព្រះអង្គខ្ញុំនឹងអធិដ្ឋានជូនលោកអ្នកបងប្អូនប៉ុន្តែខ្ញុំសូមឲ្យលោកអ្នកបងប្អូននិយាយទៅកាន់ព្រះអង្គដោយខ្លួនឯងសូមរួមចិត្តហើយអធិដ្ឋានជាមួយខ្ញុំបិតានៃទូបង្គំព្រះម្ចាស់គុណអរប្រគុណទ្រង់ព្រះម្ចាស់ហើយសម្រាប់ព្រះអំណោយទានដ៏ថ្លៃថ្លាដែលព្រះអង្គបានផ្ដល់ជូនមកដល់កូនកូនម្នាក់ម្នាក់ព្រះម្ចាស់បិតានៃទូបង្គំព្រះម្ចាស់ឲ្យកូនទទួលយកដោយគ្មានចិត្តសង្ស័យណាមួយនោះឡើយព្រះម្ចាស់ឲ្យកូនទទួលយកនៅព្រះអំណោយទានស្របតាមបំណងប្រហារតីល្អនិងបំណងប្រហារតីសប្បុរសរបស់ព្រះអង្គកូនទទួលយកព្រះអំណោយទាននៃការថ្លែងព្រះបន្ទូលនេះដោយក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនចូលជឿហើយចាប់ផ្ដើមស្ដាប់ប្រសូសៀងរបស់ព្រះអង្គនៅពេលដែលព្រះអង្គមានព្រះបន្ទូលមកកាន់លោកអ្នកបងប្អូនអស់គ្នាប្រសិនបើលោកអ្នកបងប្អូនចង់ស្វែងយល់ព្រះអំណោយទានខាងវិញ្ញាណរបស់លោកអ្នកបងប្អូនថែមទៀតលោកអ្នកបងប្អូនអាចផ្ញើជាសារចូលមកកាន់ប្រអប់ក្នុងក្រុមជំនុំជីវិតថ្មីឬក៏ comment នៅក្នុងមេរៀននេះនៅខាងក្រោមយើងខ្ញុំទាំងអស់គ្នានឹងតាក់ទងជូនទៅកាន់លោកអ្នកបងប្អូនអស់គ្នាមានសំណួរមួយចំនួនដែលលោកអ្នកបងប្អូនអស់គ្នានឹងទទួលហើយលោកអ្នកបងប្អូនអាច tick ជាមួយនឹងសំណួរចម្លើយទាំងអស់នោះហើយលោកអ្នកបងប្អូនអាចស្វែងយល់ពីព្រះអំណោយទានរបស់លោកអ្នកបងប្អូនអស់គ្នាក្រុមអ្នកដឹកនាំក្រុមជំនុំជីវិតថ្មីរីករាយក្នុងការចូលរួមជួយលោកអ្នកបងប្អូនអស់គ្នាស្វែងយល់ព្រះអំណោយទានដែលព្រះអង្គបានប្រទានដល់លោកអ្នកបងប្អូនទាំងអស់គ្នាផងដែរហើយប្រសិនបើលោកអ្នកបងប្អូនមានសំណូមពរអធិដ្ឋានណាផ្សេងទៀតដែលពាក់ព័ន្ធជាមួយនឹងព្រះអំណោយទានខាងវិញ្ញាណនេះសូមតាក់ទងមកកាន់ក្រុមជំនុំជីវិតថ្មីសូមព្រះអង្គប្រទានពរហើយជួបគ្នានៅសប្តាហ៍ក្រោយ